យគុណសឿងមិនហៀងប្រជើអធិការវត្តនិងគណៈកម្មការពុទ្ធបរិស័ទវត្តសិរីពោធិដើមពោស្ថិតនៅភូមិលំយោឃុំដៃអឹងទី2ស្រុកចឹងដេខេត្តស្រុកចាំងបានស្រោតមកទេគ្នាជាឯកច្ឆន្ទប្រារព្ធធ្វើបុណ្យកឋិនទាននិងបុណ្យផ្កានៅថ្ងៃអាទិត្យ15កើតខែអស្សុជឆ្នាំថោះបញ្ញស័កពុទ្ធសករា2567ត្រូវនឹងថ្ងៃទី29ខែតុលាឆ្នាំ2023អាស្រ័យហេតុនេះយើងខ្ញុំសូមអញ្ជើញញោមញាតិពុទ្ធបរិស័ទមកជួបរួមអនុមោទនាបុណ្យជាមួយយើងខ្ញុំ